សហព័ន្ធខ្មែរកម្ពុជាក្រោមគ្រងនិងដឹកនាំបាតកម្មអហិង្សានៅទូទាំងពិភពលោកនៅមុខស្ថានទូតវៀតណាមដើម្បីទាមទារឲ្យរដ្ឋាភិបាលកុម្មុយនីសវៀតណាមដោះលែងសកម្មជនខ្មែរក្រោម4នាក់ដែលកំពុងជាប់ឃុំដោយសារតែការទាមទារសិទ្ធិជនជាតិដើមគម្រោងបាតកម្មអហិង្សានេះធ្វើឡើងក្រោយពីតុលាការវៀតណាមនៅខេត្តឃ្លៀងកាលពីព្រឹកថ្ងៃទី1ខែមករាបានផ្តន្ទាទោសសកម្មជនខ្មែរក្រោមលោកស្រីដេញធីវិនឲ្យជាប់ពន្ធនាគារ2ឆ្នាំលោកស្រីដេញធីវិនអាយុ44ឆ្នាំរស់នៅស្រុកបៃឆៅខេត្តឃ្លៀងត្រូវបានអាជ្ញាធរវៀតណាមចាប់យកទៅឃុំឃាំងកាលពីខែសីហាឆ្នាំ2023ដោយចោទពីបទមិនអនុវត្តសាលក្រមពាក់ព័ន្ធរឿងអាជ្ញាធរវៀតណាមរឹបអូសយកដីធ្លីរបស់គាត់តាំងពីខែសីហាឆ្នាំ2016តុលាការបន្តកាត់ទោសនិងដាក់ពន្ធនាគារលោកស្រីទោះបីអាជ្ញាធរបានវាយកំទេចផ្ទះលោកស្រីដើម្បីយកដីកាលពីខែកុម្ភៈឆ្នាំ2022ហើយក៏ដោយប្រធានប្រតិបត្តិសហព័ន្ធខ្មែរកម្ពុជាក្រោមលោកប្រាក់សេរីវុឌ្ឍប្រាប់វិទ្យុអេស៊ីសេរីថាតុលាការវៀតណាមយកលេសរឿងដីធ្លីដើម្បីចាប់ខ្លួនលោកស្រីដេញធីវិនដោយសារតែលោកស្រីបានចូលរួមចលនាទាមទារសិទ្ធិជនជាតិដើមនិងសិទ្ធិដីធ្លីរឿងនេះគឺជាការរំលោភដោយអយុត្តិធម៌ជាទីបំផុតអ្នកស្រីដិនធីវិនដែលជាសកម្មជនខ្មែរក្រោមមួយទាមទារសិទ្ធិគាត់បានធ្វើការតវ៉ាជាយូរមកហើយពីរឿងរដ្ឋាភិបាលយួនដែលនៅតាមស្រុកភូមិវារំលោភយកដីគាត់មកឈូសផ្ទះគាត់ចោលអស់រឹបអូសយកដីគាត់គាត់តវ៉ាតាមផ្លូវច្បាប់ទម្លាប់នៅរដ្ឋាភិបាលយួនប៉ុន្តែគ្មានអ្នកណាយកចិត្តទុកដាក់នឹងជួយគាត់សោះតែថ្ងៃបានជាអ្នកស្រីដិនធីវិនហ្នឹងគាត់សម្រេចចិត្តថាធ្វើការទាមទារដោយសន្តិវិធីតាមច្បាប់អន្តរជាតិនឹងដោយចូលរួមសកម្មភាពទិវាស្ត្រីអន្តរជាតិនឹងដោយធ្វើបាតកម្មទាមទារឲ្យពិភពលោកគេដឹងនេះហើយបានជារដ្ឋាភិបាលយួនមានកំហឹងសងសឹកចាប់គាត់យកទៅឃុំឃាំងជាយូរមកហើយហើយទំកាត់ទោសឥឡូវនេះលោកប្រាក់សេរីវុឌ្ឍក៏អំពាវនាវឲ្យប្រដ្ឋខ្មែរក្រោមចូលរួមចលនាទាមទារឲ្យវៀតណាមដោះលែងសកម្មជនសិទ្ធិមនុស្សខ្មែរក្រោមបាទយើងនឹងរៀបចំឲ្យសាខាសហព័ន្ធខ្មែរកម្ពុជាក្រោមនៅទូទាំងពិភពលោកតាមដែលលទ្ធភាពអាចធ្វើបាននឹងធ្វើបាតកម្មដោយសន្តិវិធីឲ្យអន្តរជាតិដឹងនៅមុខស្ថានទូតយួនឬស្ថានកុងស៊ុលយួននៅគ្រប់កន្លែងទាំងអស់ហើយស្ដាប់អ្នកសាព័ន្ធមានអន្តរជាតិផ្សេងឲ្យគេបានដឹងឮថារដ្ឋាភិបាលយួនមិនគោរពសិទ្ធិមនុស្សដែលខ្លួនបានសន្យាជាមួយអង្គការសហជាតិជាពិសេសជាមួយរដ្ឋាភិបាលសហរដ្ឋអាមេរិកទេដែលទទួលជំនួយពីប្រទេសមហាអំណាចទាំងប្រមាណហើយទទួលយល់ព្រមថាគោរពសិទ្ធិមនុស្សតាមពិតគឺថាទទួលតែប្រមូលមាត់ហើយទីក្រៅខ្នងគឺចាប់ដាក់គុកដដែលៗហ្នឹងឲ្យគេដឹងបច្ចុប្បន្នមានសកម្មជនខ្មែរក្រោម3នាក់ទៀតកំពុងជាប់ពន្ធនាគាររួមមានលោកតោហ្វាងជើងលោកថាច់កើងនិងលោកយ៉ាញ់មិញខ្វាងអាញាធិបតេយ្យវៀតណាមបានចោទប្រកាន់ពួកគេពីបទកេងចំណេញលើសិទ្ធិសេរីភាពនិងលទ្ធិប្រជាធិបតេយ្យបំពានលើផលប្រយោជន៍របស់រដ្ឋនិងបទល្មើសផ្សេងៗទៀតប៉ុន្តែសហព័ន្ធខ្មែរកម្ពុជាក្រោមអះអាងផ្ទុយវិញថាការចាប់ខ្លួនសកម្មជនទាំង3នាក់នេះដោយសារតែអាញាធិបតេយ្យវៀតណាមមិនពេញចិត្តនឹងសកម្មភាពផ្សព្វផ្សាយសិភៅប្រវត្តិសាស្ត្រខ្មែរក្រោមសិភៅស្ដីពីសិទ្ធិជនជាតិដើមនិងការបោះពុម្ពអាវយឺតដែលមានរូបទង់ជាតិខ្មែរក្រោមទៅចែកចាយឲ្យពលរដ្ឋខ្មែរក្រោមជាដើមតុលាការវៀតណាមក៏គ្រោកនឹងបើកសវនាការជំនុំជម្រះសកម្មជនខ្មែរក្រោមលោកយ៉ាញ់មិញខ្វាងនៅថ្ងៃទី7ខែកុម្ភៈខាងមុខនេះខ្ញុំយុនសាមៀនវិទ្យុអាស៊ីសេរីប្រធានាធិបតី Washington